ជាសួរអ្នកនរគ្នាខ្ញុំស្រាប់ថ្ងៃនេះគឺជាថ្ងៃថ្មីហើយក៏ជាថ្ងៃដែលយើងធ្វើម្ហូបថ្មីដូចគ្នាថ្ងៃនេះគឺខ្ញុំ bring back memory ពេលដែលខ្ញុំនៅកុមារភាពពេលដែលខ្ញុំកំពុងតែរត់លេងជាមួយមិត្តភក្តិខ្ញុំតាមវាលស្រែអ្នកម៉ែបានស្រែកហៅខ្ញុំកូនអើយមែនទេជួយបេះបន្លែផ្កាយើងស្លថ្ងៃហ្នឹងកូនបេះទីបាសបេះស្លឹកមុខមកយើងស្លកកូនដូច្នេះថ្ងៃនេះយើងស្លកកូនរសជាតិម៉ែរបស់ខ្ញុំក៏ដូចជាគ្រឿងផ្សំផ្សេងៗតាមបែបអ្នកស្រុកស្រែចូលទស្សនាទាំងអស់គ្នាខ្ញុំដាក់ភ្លើងសិនខ្ញុំដាក់ខ្លាញ់ដើម្បីរំលីងគ្រឿងដើម្បីឲ្យឈ្ងុយគ្រឿងយើងមានគ្រឿងកិនសម្រាប់ស្លកកូនពេលនេះយើងលីងគ្រឿងមួយខ្លាញ់ដើម្បីឲ្យវាឈ្ងុយយើងតាមជនបទជាពិសេសពីខ្ញុំនៅពីក្មេងព្រោះថាខ្ញុំអត់ទៅជំនាញបានយើងរកទឹកខ្វះល្ងាចយើងរកល្ងាចខ្វះទឹកដូច្នេះយើងមានអ្វីជួយខ្លួនយើងនៅជួយចាស់យើងគឺយើងបេះយកមកធ្វើជាសម្លពេលខ្លះយើងរកក្តាមពេលខ្លះយើងរកខ្យងពេលខ្លះយើងរកសង្កែតតាមវាស្រែបានក៏យើងយកមកដាក់ក្នុងសម្លនេះគឺជាម្សៅប្រហុកដែលថាយើងមានប្រាស់ខ្ញុំដាក់ម្សៅប្រហុកមួយប៉ាទៀតតមកទៀតគឺយើងដាក់បន្លែយើងដាក់យើងមានថ្ងៃនេះគឺមានល្ពៅមានត្រប់ស្រួយត្រប់កោកោចេកល្ហុងត្រប់ពុតញោមនិងស្រូវគួរដូចជាស្លឹកបាសដូច្នេះយើងដាក់របស់ដែលរឹងមុនដើម្បីលីងឲ្យចូលជាតិជាមួយនឹងគ្រឿងទៀតគឺយើងថែមទឹកដើម្បីរំងាស់បន្លែដែលរឹងដើម្បីវាទន់ឲ្យញ៉ាំតមកទៀតយើងរំងាស់វាទុកគ្រឿងយើងមានអំបិលម្សៅរ៉ូឌីក៏ដូចជាប៊ីចេងជាធម្មតាមនុស្សម្នាក់មានអតីតកាលក៏ដូចជាកុមារភាពផ្សេងៗគ្នាចំពោះខ្ញុំគឺជាកូនជនបទអ្នកស្រុកស្រែដូច្នេះការឆ្លងកាត់នៅក្នុងបរិបទជីវិតគឺខុសប្លែកពីក្មេងនៅក្នុងទីប្រជុំជនក៏ដូចជានៅទីក្រុងតែទៅជាមួយការធ្វើម្ហូបទាំងអស់នេះគឺមិនមែនសុទ្ធសឹងតែយើងគ្រប់គ្នានៅតាមជនបទចេះទេដោយសារខ្ញុំចូលចិត្តខាងធ្វើម្ហូបចូលចិត្តខាងផ្សំនេះផ្សំនោះដូច្នេះហើយដែលនាំឲ្យខ្ញុំខ្លាចជាចុងភៅក្នុងពេលបច្ចុប្បន្ននេះគឺដោយសារខ្ញុំចូលចិត្តមើលខ្ញុំដែររបស់ខ្ញុំក៏ដូចជាអ្នកស្រុកអ្នកភូមិរបស់ខ្ញុំពេលមានរវល់បនទៀតគឺខ្ញុំជាក្មេងម្នាក់ដែលឧស្សាហ៍មែនទែនជួយមនុស្សចាស់ជួយមីងយាយតាតាមភូមិមានបនមានទៀតគឺខ្ញុំមានដូច្នេះចំពោះខ្ញុំផ្ទាល់គឺជាក្មេងម្នាក់ដែលចេះជួយអាសាចាស់ទុំអ្នកជិតខាងទាំងអស់នេះហើយជាបទពិសោធន៍ក៏ដូចជា memory ដែលខ្ញុំទទួលបានក៏ដូចជាខ្ញុំមានសេចក្តីសោមនស្សដែលខ្ញុំឆ្លងកាត់បរិបទជីវិតបានច្រើនហើយក៏ធ្វើឲ្យខ្ញុំជាមនុស្សម្នាក់ដែលរឹងប៉ឹងក៏ដូចជាតស៊ូខ្ញុំពិតសប្បាយចិត្តមែនទែនដែលខ្ញុំអាចធ្វើវីដេអូក៏ដូចជានិយាយពីសាច់រឿងផ្សេងៗដែលខ្ញុំឆ្លងកាត់ពីកុមារភាពនៅក្នុងការធ្វើម្ហូបចំពោះការស្លកកូជាធម្មតាបើសិនជាយើងអត់មានកលីងគឺអានេះមិនថាស្លកកូទេដូច្នេះកលីងគឺយើងលីងភ្លាមទៅពីឈ្ងុយទៅពីវាល្អនេះគឺជាកលីងជាបន្តទៀតនេះយើងចាប់ផ្ដើម plating រៀបចំចានបែបសហសម័យជាធម្មតាយើងញ៉ាំនៅក្នុងចាន share ជាមួយនឹងគ្រួសារប៉ុន្តែនេះគឺយើងរៀបរបៀប fine dining ដូច្នេះសូមចូលទស្សនាទាំងអស់គ្នាសូមអរគុណ